បាទថ្ងៃនេះខ្ញុំសូមលើកយកសុភាសិតថ្មីមួយទៀតហើយគឺឃើញដំរីជុះកុំជុះតាមដំរីដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរង់ចាំតាមដាននៃការពន្យល់របស់ខ្ញុំបាទដូចតទៅបាទមុននឹងយល់នៃសក្តីសុភាសិតឃើញដំរីជុះគំជួយដល់ដំរីនោះជាដំបូងយើងក៏គប្បីស្គាល់នៅពាក្យមួយចំនួនដូចជាដំរីហើយនឹងជុះសិនបាទតាមរយៈនៃចំយើងឃើញថាដំរីគឺជាថនិកសត្វម្យ៉ាងដែលមានមាឌធំមានភ្លុកមានប្រម៉ោយនិងស្លឹកត្រចៀកធំធំវាមានកម្លាំងខ្លាំងក្លាអាចអូសទាញរបស់ធំធំនិងធន់ធន់បានដោយងាយហើយមិនត្រឹមតែប៉ុណ្ណោះពេលវាបន្តបងម្ដងម្ដងលីមួករបស់វាពិតជាច្រើនខុសពីសត្វដទៃសូម្បីតែលីមួកមនុស្សក៏មិនដងវាផងបើចង់ជុះដូចវាមិនបានទេគឺមិនអាចទៅរួចបានឡើយចំណែកនៃអត្ថបទរូបឬនៃធៀបវិញដំរីតំណាងឲ្យអ្នកមានអ្នកសម្បូរហោហៀនៅធនធានទ្រព្យសម្បត្តិចំណែកឯជុះមានន័យថាពេលគេធ្វើអ្វីម្ដងម្ដងគឺចំណាយដោយគ្មានការសោកស្ដាយឡើយបុរាណលោកផ្ដាំថាបើឃើញទង្វើបែបនេះក្នុងនាមយើងជាជនក្រីក្រឬតូចតាចមិនគួរធ្វើតាមនោះទេព្រោះធនធានយើងខ្សត់ខ្សោយបើមិនដូច្នោះទេប្រកាសជារលាយឬស្លាប់ខ្លួនជាក់ជាមិនខានគឺយើងគួរចេះសន្សំសំចៃវិញប្រសើរជាងបាទយើងតាមរយៈសុភាសិតទេបើយើងនិយាយទៅទៅគឺលោកផ្ដាំឲ្យយើងជីអ្នកខ្សោយខ្សោយអ្នកខ្វះខាតនឹងចេះសន្សំចៃហើយធ្វើទៅតាមលទ្ធភាពដែលយើងធ្វើបានហើយកុំធ្វើទៅតាមអ្នកមានអីពួកអ្នកមានគេមានប្រាក់មានអីច្រើនហ្នឹងគឺមិនប្រវត្តិទេចំណែកយើងអ្នកអត់គឺប្រវត្តិបាទអញ្ចឹងតាក់ទងជាមួយនឹងសុភាសិតនេះដែរប្រសិនជាបងប្អូនមានចំណងតរណានោះអាចខមមិនសួរក្នុងក្រុមនេះបានបាទ